អើសុស្ដីតាជនឃ្លាំងប៊ុនសុងជីទីក្រុងបាត់បាត់ថ្ងៃនេះកាត់ចូលបានថ្មីមួយគ្រឿងទៀតហើយពុកម៉ែបាត់ថ្មីមួយគ្រឿងទៀតហើយបាទប្រភេទឡង់ប្រសើរបាទឆ្នាំ2022 option VXR សាំង V6 option អារ៉ាប់ពូលពេញបាទសញ្ញោដេញចាគៀងគុច3បាទហើយមួយគ្រឿងនេះធានាជូនអត់បុកអត់បាញ់សំបីតាកាង 100% តែម្ដងហើយនៅស្កុតមួយជុំទៀតណាពុកម៉ែបងបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានបំរើការហើយចង់បានឡានស្អាតឡានថ្មីឡានដែលនៅគុណភាពដែលយើងកាត់ពីម្ចាស់ដើមទី1ផ្ទាល់តែម្ដងបាទពុកម៉ែបងប្អូនអាចជួយមើលសាក់ទេបានបាទនៅនឹងឃ្លាំងប៊ុនសុងលក់រថយន្តខ្ញុំបាទនៅលើផ្លូវ OCIC ដែលយើងទើបតែបដូរពីឃ្លាំងដែលនៅគោលស្ពានជ្រោយយវ៉ាហ្នឹងបាទចូលមកក្នុងតិចមកផ្លូវ OCIC បាទផ្លូវដែលយើងឈ្មោះទៅវងមូមច្ឆាឈ្មោះទៅស្ពានម្លែបងប្អូនណាបាទខួប70ឆ្នាំបាទហើយអ្វីដែល VXR ខុសពី VX ហ្នឹងដោយសារនេះបាទសិតក្អីឡុកប៉ុង2បាទមាន DVD ខ្នើយមានចុចអីក្រោយជួរទី3អូតូស៊ីនតែម្ដងទៅតែបាន9217គីឡូនៅថ្មីថ្មីខ្លាំងតែម្ដងពុកម៉ែបងណាមកគ្រឿងនេះបាទថាពិសេសលើពិសេសឯងពុកម៉ែបងបាទអេក្រង់ធំ speaker នឹងបាស់ JBL វ៉ាលេសឆាចសាក់ថ្មទូរស័ព្ទទូទឹកកកបាទហើយស្បែកពូកដែលកន្លែងផោងយឺមើលទៅដូចផ្កាផ្កាយ៉ាងពុកម៉ែបងណាប្រភេទ VHR គឺអញ្ចឹងបាទនៅថ្មីនៅគុណភាពតែម្ដងបាទនេះ speaker JBL ដែរបាទអមបាទថាពិសេសលើពិសេសមកគ្រឿងនេះបាទធានាទាំងបុកធានាទាំងបាញ់ធានាទាំងខាងក្នុងអត់មានស្កេតឆ្កូតក្លឹកឡាយឡាយណាទៀតពុកម៉ែបងណាបាទថានៅថ្មីថ្មីខ្លាំងតែម្ដងពុកម៉ែបងណាបាទ DVD ស៊ីនបាទធំស៊ីន original តែម្ដងបកកង់នៅថ្មីទាំង5បាទព្រួយទើបតែបាន9000ជាងគីឡូទេបាទអញ្ចឹងពុកម៉ែបងចាប់អារម្មណ៍រុះរាន់ឡើងពុកម៉ែបងណាបាទរុះរាន់ឡើងបាទចង់ទិញជាលុយសុទ្ធក៏បានចង់បងរំលោះបានឬក៏ពុកម៉ែបងប្អូនមានរថយន្តដែលពុកម៉ែបងប្អូនប្រើប្រាស់ហើយក៏យកមកដោះដូរគ្នាបានដែរពុកម៉ែបងណាបាទនេះភើកាត់ឡុកមកឈុតសោ2បាទមានរីដូទៀតណាពុកម៉ែបងប្អូនបាទមានរីដូទៀតហើយកន្លែងនេះចុចកៃក្រោយអូតូបាទនេះហ៎បាទអែមតែម្ដងពុកម៉ែបងប្អូនណាបាទប្រភេទ VHR មកគ្រឿងនេះបាទកន្លែងនេះក៏មានកន្លែងចុចកៃក្រោយដែរបាទហើយសាក់ម៉ូទូសាប់បាទអែមបាទថាពិសេសលើពិសេសឯងពុកម៉ែបងប្អូនណាមកគ្រឿងនេះពិសេសលើពិសេសហើយអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានឡានស្អាតឡានថ្មីថ្មីអស់ដីកង្វល់ហើយបាទអញ្ជើញមកដល់ឃ្លាំងប៊ុនសុងលក់រថយន្តខ្ញុំផ្ទាល់មកពុកម៉ែបងប្អូនណាបាទធានាជូនទាំងតម្លៃធានាទាំងគុណភាពធានាទាំងលក់ចេញធានាទាំងទិញចូលតែម្ដងពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនបាច់បារម្ភទេបាទទាំងលក់ចេញទាំងទិញចូលបាទហើយធានាទាំងគុណភាពបាទអត់បុកអត់បាញ់ទាំងកាំង 100% តែម្ដងពុកម៉ែបងណាបាទកំរជួបឡានមកទឹកដែលនៅថ្មីថ្មី 100% អញ្ចឹងពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនចាប់អរំបាទជួយមកបាទមកមើលមកសាក់មកតេសបានមិនមែនចេះតែអួតចេះតែថាអួតថាថ្មីថ្មីមកដល់ឡានស្ទើស្ទើពុកម៉ែបងនិយាយមកម៉ាត់ថាស្ទើអត់ទិញចូលតែម្ដងបាទទិញតែឡានដែលស្អាតថ្មីគុណភាពចូលទេពុកម៉ែបងប្អូនបាទសាច់ម៉ាស៊ីនចៅខ្ចងបាទនៅ color ស៊ីនទាំងអស់ពុកម៉ែបងប្អូននៅផ្លេកតែម្ដងពុកម៉ែបងប្អូនបាទយកមកលៀងតែទឹកធម្មតាទេពុកម៉ែបងណាលៀងតែទឹកធម្មតាទេបាទអញ្ចឹងពុកម៉ែបងប្អូនអស់ក្តីកង្វល់ហើយបាទមកដល់ខ្លាំងយើងផ្ទាល់មកពុកម៉ែបងណាអរគុណច្រើនហិញៗទាំងអស់គ្នា